ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខទៀតហើយគឺត្រីងៀតបុកស្វាយខ្ចីនោះមានដូចជាស្វាយខ្ចីត្រីងៀតនេះខ្ញុំអាំងរួចរាល់ហើយត្រីងៀតនេះគឺត្រីងៀតប្រៃមិនមែនជាត្រីងៀតផ្អែមទេគឺជាត្រីងៀតប្រៃហើយនេះខ្ទឹមសខ្ទឹមក្រហមម្ទេសជីមានជីញងវងសាច់តែបងប្អូនដាក់ទេជីចង់ដាក់ជីអីក៏បានដែរសាច់តែបងប្អូនចូលចិត្តខ្ញុំដាក់ជីញងវងហើយជីម្កាមហើយនឹងប៊ីចេងស្ករសមុខម្ហូបមួយនេះសាមញ្ញក៏ប៉ុន្តែមានរសជាតិឆ្ងាញ់ឥឡូវបងប្អូនខ្ញុំចាប់ផ្ដើមបេះត្រីងៀតហើយយើងបេះយកទៅសាច់ទៅដកឆ្អឹងចេញមកវារៀងទូចៗមកដើម្បីឲ្យយើងងាយស្រួលបុកវាហើយបងប្អូនឥឡូវបងប្អូនខ្ញុំចាប់ផ្ដើមសាប់ស្វាយហើយស្វាយនេះខ្ញុំលាងបាត់រួចរាល់អស់ហើយយើងសាប់វាមកសាប់មកល្មមហើយយើងបុកជាមួយត្រីងៀតយើងបានបងប្អូនចូលចិត្តជូរដាក់ចានទៅបាទសាប់តើបងប្អូនខ្ញុំចាប់ផ្ដើមបុកហើយនេះខ្ញុំដាក់ខ្ទឹមសម្ទេសហើយនិងខ្ទឹមក្រហមខ្ញុំបុកចូលគ្នាទៅឥឡូវខ្ញុំចាប់ផ្ដើមដាក់ត្រីឆ្អើរត្រីងៀតខ្ញុំចាប់ផ្ដើមដាក់ស្ករបន្តិចមកប៊ីចេងហ
bạn đặt bò thế đây sao trai những viên miền rút chiết prai hào nên chứ đặt cái score hay bị trên tê lấy thêm chặt đang đặt xoay hơi ní xoay nó như đặt tay mà làm mộn tới bọn phụ cho chặt tiên trước nhưng đại sang tới rồi mình cho chặt tới nhưng đặt làm mộn đặt mà một đáy mình cho chặt trước rồi hai bông rồi hai bông thằng đặt chi này thì stir hai vừa khi mình xây chỗ chật chi cho mình đặt làm tí chi nó đã hay dừng còn bọc viết đặt câu đi đó hai bông ôn lục phong và stir ấy đặt hai cương điện tới